បានគ្រប់អាយុខៃក្នុងពុទ្ធសាសនានេះខ្ញុំត្រូវដឹងនៅក្នុងសម័យកាលដែលពុទ្ធសម្ណៈគោតមមកត្រាស់ដឹងនេះគឺត្រាស់ដឹងនៅក្នុងសម័យដែលមនុស្សអាយុ100ឆ្នាំប៉ុន្តែព្រះអង្គខ្លួនឯងបច្ចុប្បន្ន80ត្រូវចូលកាន់អនុបាទិសេសៈប្រណិពានប៉ុន្តែជានិយាមគឺមានន័យថាជាទូទៅនៃមនុស្សគឺកំណត់អាយុ100ឆ្នាំស្លាប់ក្នុងចំនួនសម័យពុទ្ធជាម្ចាស់តែ100ឆ្នាំត្រូវកាត់មួយឆ្នាំយកស្ដាប់តន់ណាបង100ឆ្នាំត្រូវកាត់មួយឆ្នាំនៃពុទ្ធសករាជមនុស្សយើងបច្ចុប្បន្ននេះអាចរស់បានត្រឹមតែ75ឆ្នាំបង75ឆ្នាំហ្នឹងកាត់រហូតញោម100ឆ្នាំនៃពុទ្ធសករាជកាត់1ឆ្នាំ100ឆ្នាំនៃពុទ្ធសករាជកាត់1ឆ្នាំកាត់រហូតដល់មនុស្សអាយុ10ឆ្នាំស្លាប់បើអញ្ចឹងឥឡូវកាត់អស់ជាង20ឆ្នាំហើយអញ្ចឹងអាយុខៃរបស់មនុស្សនៅត្រឹមតែ75ឆ្នាំត្រូវស្លាប់ហើយប៉ិនសំនួរសួរថាចុះអ្នកខ្លះជាអាយុដល់80អ្នកខ្លះអាយុដល់90ឋានអ្នកហ្នឹងបុណ្យគាត់ខ្លាំងតែធម្មតា75ស្លាប់ហើយ74 75នឹងស្លាប់ហើយអញ្ចឹងញោមដែលធ្វើបុណ្យនេះអត់តាន់គ្រប់អាយុខៃត្រូវស្លាប់ទេតោះញោម63ញោមនេះ7គាត់ហ្នឹងហើយអញ្ចឹងអានឹងរឿងមួយឥឡូវអាត្មានិយាយរឿងអាយុខៃរបស់មនុស្សប៉ុន្តែចំពោះអ្នកខ្លះអាយុ80ហើយយើងវាលើសពីអាយុខៃទៀតហើយធ្វើបុណ្យចំណានបុជនសំនួរសួរថាធ្វើទៅនឹងវាកើនមែនអីពាក្យថាចម្រើននឹងគឺមានន័យថាធ្វើឲ្យច្រើនណាធ្វើឲ្យច្រើនអញ្ចឹងថ្មចង់វិភាគលើពាក្យហ្នឹងថាពាក្យថាបុណ្យចម្រើនបុជនមានន័យថាបុណ្យចម្រើនបុណ្យយ៉ាស់វិញបងបុណ្យចម្រើនបុណ្យការពារអីការពារក្រែងថាធ្វើហើយស្រាប់ធ្វើថ្ងៃនេះព្រឹកឡើងងាប់បានទៅអាហ្នឹងគេមិនបន្ទោសថាម៉េចបានធ្វើបុណ្យចម្រើនបុជនម៉េចក៏មិនច្រើនមួយឆាប់ងាប់ម៉េចមែនទេញោមមែនទេអញ្ចឹងពាក្យថាបុណ្យចម្រើនបុជនមានន័យថាចម្រើនបុណ្យបុណ្យចម្រើនបុណ្យពីព្រោះវាអាចធ្វើឲ្យអាយុកើនដែរបើសិនជាបុណ្យនឹងគាត់នៅមានប៉ុន្តែមិនមែននៅលើបុណ្យតែម្យ៉ាងទេ